សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមក update SoFi ជាមួយគ្នានៅក្នុងថ្ងៃទីខែ1ថ្ងៃ30 2026ខាងមុខនេះSoFi គេនឹងប្រកាសquarter 4នៅដែលជាប្រាក់ចំណេញចំណូលខាតអីហ្នឹងគេនឹងប្រកាសនៅក្នុងថ្ងៃខាងមុខនេះអាទិត្យនេះហើយតម្លៃភាគហ៊ុនទីផ្សារឥឡូវមានតម្លៃត្រឹមតែ25ចុច85សេនក្នុងមួយ share ទេបងប្អូនជាតម្លៃសមរម្យមួយសម្រាប់អ្នកវិនិយោគនៅចន្លោះពេល52អាទិត្យកន្លងមកនេះប្រាក់ចំណូលបានកើនឡើងពី860ទៅ3273នេះជាការកើនឡើងប្រាក់តិចតួចទេបងប្អូនខ្ញុំជឿថានៅថ្ងៃប្រកាសquarter 4ហ្នឹងប្រហែលជាការកើនឡើងនឹងវាមិនមានជាច្រើនប្រមាណទេបងប្អូនព្រោះអីវាគ្រាន់តែជាតម្លៃធម្មតាការកើនឡើងជារឿងធម្មតាវាមិនមែនជាការឡើងខ្លាំងបើសិនជាវាមានការឡើងហើយនឹងប្រាក់ចំណេញខ្លាំងភាគហ៊ុននឹងនឹងហក់ឡើងខ្លាំងអញ្ចឹងការដែលគេរបាយការណ៍កន្លងមកហ្នឹងខ្ញុំគិតថាវានឹងមិនជាឡើងអីខ្លាំងក្លាទេបងប្អូនព្រោះអីព័ត៌មានគេហ្នឹងគឺបានបញ្ជាក់ហើយហើយថាវាមានភាពតិចតួចដែលជាប្រាក់ចំណេញដែលបានប្រាក់ចំណូលចូលមកក្នុងក្រុមហ៊ុនហើយក្រុមហ៊ុននេះគេបានប្រកាសថាក្រុមហ៊ុន Covena Asset ហ្នឹងបានទិញភាគហ៊ុនចំនួនប្រហែលជា81,700ហ៊ុនបន្ថែមពីលើហ៊ុនចាស់របស់គេហ្នឹងបងប្អូនហើយគេបាន report ថាអ្នកវិនិយោគទុនត្រឹមតា300 300នាក់ទេតែនេះនេះជាភាគហ៊ុនធម្មតាធម្មតាទេបងប្អូន JP Morgan បន្ថែមហ៊ុន42លានហ៊ុនដែលជារឿងបន្តិចបន្តួចពីលើហើយម្យ៉ាងវិញទៀតអឺក្រុមហ៊ុន BlackRock ហ្នឹងគឺបានបន្ថែមហ៊ុន881 13.5ហ៊ុន Channel Street បន្ថែម6.9លានបើដូច្នេះហ៊ុននេះគឺយើងរងចាំមើលទាំងអស់គ្នាថាតើទៅជាយ៉ាងណាខ្ញុំគិតថាវាខ្ញុំនឹង update វាបន្ថែមទៀតនៅថ្ងៃបន្ទាប់ពីអឺគេគេបានប្រកាសបងប្អូន។